បាទអញ្ចឹងសូមជម្រាបសួរបាទចាជម្រាបសួរអូនមីខ្មែរបាទអរគុណអ្នកមីងចេញហៅទូរស័ព្ទពីម្ដុំណាអូហៅពីពូធំទៅខេត្តណាដែរបាទខេត្តកណ្ដាលបាទហើយអ្នកមីងមានឈ្មោះអីហើយមានឈ្មោះអីបាទសូមជម្រាបឈ្មោះឈ្មោះនីតកោកសិករបាទឈ្មោះនីតកោកសិករអូឈ្មោះអ្នកបងនីបាទហើយក្នុង3ចំណុចដំបូងតាអ្នកមីងចង់មានទស្សនៈណាមុនបាទសូមអញ្ជើញ3នាទីចាចំណុចទាំង3នេះខ្ញុំពេញចិត្តទាំង3ប៉ុន្តែរៀបរយចំណុចទី1ទី2ទី3ហ្នឹងវាល្អត្រឹមត្រូវទាំងអស់ចំណុចទី1គឺសម្រាប់ប្រទេសជាតិយើងត្រូវយកប្រទេសជាតិមកដោះស្រាយបញ្ហាប្រទេសជាតិយើងត្រូវរៀបរយអ្នកដឹកនាំហ្នឹងឲ្យបានត្រឹមត្រូវក្នុងការជ្រើសរើសអ្នកដឹកនាំបានល្អអញ្ចឹងអ្នកដឹកនាំល្អត្រូវរៀបរយបានល្អក្នុងប្រទេសស្ិនអញ្ចឹងអ្នកប្រជាពលរដ្ឋហ្នឹងក៏នៅក្នុងប្រទេសដែរអញ្ចឹងប្រជាធិបតេយ្យហ្នឹងក៏សម្រាប់ប្រទេសជាតិដែរអញ្ចឹងសេរីភាពនៅប្រជាធិបតេយ្យហ្នឹងវាមានសិទ្ធិគ្រប់យ៉ាងទាំងអស់សម្រាប់ប្រជាពលរដ្ឋហើយក៏សម្រាប់អ្នកដឹកនាំដែរអញ្ចឹងនៅក្នុងប្រទេសទាំងអស់អត់ចំណុចទី3នេះអញ្ចឹងខ្ញុំសូមឲ្យលោកប្រធានហ្នឹងយកចំណុចទី1ដោះស្រាយព្រោះចំណុចទី1ហ្នឹងត្រូវការអ្នកដឹកនាំល្អល្អគ្រប់ផ្នែកគ្រប់បំលាស់ផ្នែកទាំងអស់អញ្ចឹងខ្ញុំអត់មានពេលវែងទេព្រោះខ្ញុំសូមមានចំនួនខ្លីតែប៉ុណ្ណឹងឲ្យរៀបរយតាមចំណុចទី3ហ្នឹងត្រឹមត្រូវហើយអញ្ចឹងទី1ទី2ទី3ដោះស្រាយតាមលេខរៀងអញ្ចឹងខ្ញុំសូមជម្រាបលាបាទអរគុណអ្នកបងនេះបាទជម្រាបលាអញ្ចឹងសូមបន្តបាទប្រិមិត្តចូលរួមអាឡូបាទជំរាបសួរបាទបាទជំរាបសួរបាទអរគុណបងអញ្ជើញឲ្យទូរស័ព្ទពីម្ដុំណាបាទខ្ញុំឈ្មោះកុសលមកពីស្រុកអង្គស្នូខេត្តកណ្ដាលបាទបងកុសលហើយបងមានអ្វីទស្សនៈអ្វីសូមជួយបាទខ្ញុំជំរាបសួរលោកប្រធានហើយនឹងជំរាបសួរដល់បងទីកោផងបាទខ្ញុំចង់ឲ្យលោកប្រធានដកឆ្ងាយអំពីបាជាបរតណាលោកប្រធានបាទការបាជាបរតនឹងត្រូវធ្វើយ៉ាងណាឲ្យវាបានមានសុខភាពមង្គលឲ្យយើងមានថាជីវភាពនឹងសម្បូរអាជីវភាពនឹងគ្រាន់បានអាចមិនធូរធារគ្រាន់តែឲ្យវាអាចទទួលយកបានដើម្បីបាទបរតយើងនឹងបានសុខបានសប្បាយបាទតែលោកកុសលសូមជម្រាបផែលជាលោកកុសលប្របាទយល់ប្រធានបទខ្ញុំដាក់ថ្ងៃនេះទេវាមាន3ចំណុចវាមាន3ចំណុចទី1ក៏ដូចទី2ទី2ក៏ដូចទី3 3ចំណុចតើមើល3ចំណុចនឹងមានបញ្ហាតើយើងយកបញ្ហាណាមកដោះស្រាយមុនគេណាយល់ទេរឿងនឹងចឹងមិនបញ្យលពីប្រវត្តិទេណាពីរឿង3ចំណុចនឹងតើក្នុង3ចំណុចនឹងបើសិនតែយើងមានបញ្ហាតើយើងយកបញ្ហាណាមួយមុនគេមកដោះស្រាយយល់នៅលោកកសោចាចាអរគុណមុនស្ដាប់អាបីចំណុចទាំងបីទៅអាចបានលោកប្រធានបញ្យលហើយខ្ញុំយកអាចចំណុចប្រជាពលរដ្ឋលោកប្រធានមកកត់ត្រាយបាទនេះគឺជាអាចចំណូលរបស់ខ្ញុំតើត្រូវដកចាយយ៉ាងណាបាទអរគុណលោកប្រធានមានប៉ុណ្ណឹងមកជម្រាបលាបាទអរគុណលោកកសលជម្រាបលាដែលឲ្យទូរស័ព្ទពីខាងខេត្តកណ្ដាលបាទបាទអញ្ចឹងសូមស្វាគមន៍ប្រិមត្តចូលរួមបាទបាទជំរាបសួរបាទបាទជំរាបសួរខ្ញុំឈ្មោះនីទៅពីព្រៃវែងហ្មង
អរគុណលោកនេះហើយមានអ្វីដែលលោកចង់ដោះស្រាយមុនគេបាទគឺមាន3ចំណុចទី1អំពីប្រទេសជាតិទី2ប្រជាប្រដ្ឋទី3លទ្ធិប្រជាធិបតេយ្យបាទសូមអញ្ជើញបាទអញ្ចឹងក៏សូមជំរាបសួរលោកតាផងហើយនេះទៅបន្ទប់ខ្ញុំហើយណានៅសុខភាពសូមឲ្យលោកតាហ្នឹងបានសុខភាពល្អណាបាទអញ្ចឹងខ្ញុំសូមចូលរួមបន្តិចខ្ញុំគិតថាប្រទេសជាតិនិងប្រជាពលរដ្ឋនេះវាគួតចូលគ្នាណាអាបញ្ហាប្រទេសជាតិហ្នឹងក៏ផ្អែកទៅលើវិជ្ជរដ្ឋាភិបាលអាប្រជាពលរដ្ឋហ្នឹងក៏ផ្អែកទៅលើវិជ្ជរដ្ឋាភិបាលអ្នកដឹកនាំដែរអីអញ្ចឹងខ្ញុំចង់សុំនិយាយពីប្រទេសជាតិមុនប្រទេសជាតិសពថ្ងៃនេះដែលគាត់គេហៅថាបង្ហូរប្រជាពលរដ្ឋសាសផ្សេងចូលមកហ្នឹងណាអញ្ចឹងប្រជាពលរដ្ឋហ្នឹងក៏មានភ័យពីបញ្ហាហ្នឹងប៉ុន្តែតាមមកខ្ញុំយល់ប្រហែលជាមិនចោទពីបញ្ហាប្រមាណនេះវាសំខាន់ទៅលើអ្នកដឹកនាំនឹងធ្វើយ៉ាងណាការពារប្រទេសជាតិឲ្យលោកនេះលោកនេះលោកនេះខ្ញុំជំរាបសួរអរគុណលោកនេះសុខសប្បាយប៉ុន្តែខ្ញុំមិនសនំពោឲ្យប្រជាពលរដ្ឋបកស្រាយតាក់ទងទៅ3ចំណុចនឹងឯងប៉ុន្តែខ្ញុំចង់សួរថាយើងមានទស្សនៈយ៉ាងម៉េចក្នុង3ចំណុចនឹងបើត្រូវដោះស្រាយតើយើងត្រូវដោះស្រាយនៅណាមុនគេណាតែប៉ុណ្្នឹងឯងណាបាទអរគុណបាទយល់យល់បញ្ហាបើដោះស្រាយមុនគេបើដោះស្រាយបញ្ហាប្រជាពលរដ្ឋណាឥឡូវមិនដូចជាសពថ្ងៃនេះតំបន់ខ្ញុំណាប្រជាពលរដ្ឋដែលជាកសិករតាគាត់ធ្វើស្រែហ្នឹងបានន័យថាគាត់មិនទាន់ចេះឲ្យបានពេញលេញណាហ្នឹងហើយអញ្ចឹងអាបញ្ហាដែលគាត់ធ្វើស្រែហ្នឹងបើជាជីវិតកសិករខ្ញុំគិតថាមិនមែនត្រឹមតែធ្វើស្រែទេធ្វើអីក៏ដោយដាំចម្ការដាំដំណាំអីក៏ដោយណាអញ្ចឹងវាអត់ទាន់គេហៅថាផ្ដល់អាសន្នផលហ្នឹងដើម្បីមកផ្គត់ផ្គង់នៅលើទីផ្សារប្រទេសខ្មែរយើងបានណាហ្នឹងអាហ្នឹងខ្ញុំចង់ឲ្យស្ថាប័នឬក៏ក្រសួងណានោះដែលលោកតាពិចារណាមើលថាតើស្ថាប័នណាក្រសួងណាដែលអាចដឹកនាំប្រជាពលរដ្ឋហ្នឹងឲ្យគាត់ដាំដុះហ្នឹងឲ្យមានគេហៅថាឲ្យវាគ្រប់រណ្ដប់នៅទីផ្សារដើម្បីទឹកឲ្យជាប់កុំឲ្យវាយកពីផលិតផលពីប្រទេសក្រៅចូលមកណាខ្ញុំនិយាយពីតម្លៃតំណែងកសិកម្មឯងខ្ញុំមិននិយាយអារឿងតំណែងឧស្សាហកម្មឯងកសិកម្មវាគ្របដណ្ដប់ដូចជាបន្លែដូចជាមើមដំឡូងដូចជាស្រូវអង្ករហ្នឹងហើយទៅគេបើយើងនិយាយថាដំណាំដែលដាំដុះណាហ្នឹងហើយអញ្ចឹងយើងសពថ្ងៃនេះដូចខ្ញុំសង្កេតមើលទៅសំបីតែបន្លែទៅចូលពីគេដែរអញ្ចឹងវាដោយសារឯងដោយសារកតាប្រជាពលរដ្ឋនេះគាត់អត់ទាន់យល់ដឹងពីបញ្ហាដាំដុះហ្នឹងកាលណាគាត់ដាក់ដាំទៅវាច្រើនតែខាតណាវាច្រើនតែខាតដល់អញ្ចឹងធ្វើឲ្យគាត់បាក់ទឹកចិត្តនេះដែលខ្ញុំសង្កេតមើលណាហើយអាហ្នឹងវាជាកតាសំខាន់របស់ស្ថាប័នដែរវាត្រូវតែស្ថាប័នមកដឹកនាំដឹកនាំគាត់ដើម្បីបង្រៀនគាត់ឲ្យគាត់ចេះដាំដុះធ្វើយ៉ាងណាឲ្យវាមានផលចំណេញបានគាត់មានទឹកចិត្តណាដូចតំបន់ខ្ញុំវាខ្ញុំប៉ាន់ស្មានស្រីឆ្នាំនេះស្រីរដូវខ្ញុំថាមិនលើសពី1តោនឬក៏500គីឡូអត់បានលើសទៅដល់3 4តោនទៅជាតែបំណងពងមកថាវិជាពលរដ្ឋគាត់ស្គាល់បថានេះពីយកស្រីតំបងខ្ញុំវាជួបនឹងគ្រោះរាំងស្ងួតហ្នឹងឆ្មៃក៏ដោះណែនណាន់តាំងតាប់ហើយអត់មានស្រីវាទេសុទ្ធតែស្មៃរបស់ហ្នឹងហើយស្រីរដូវវាធ្វើមករដូវបានតែ1តោនអត់មានធ្វើបានច្រើនដងដូចប្រទេសគេទេអញ្ចឹងលោកតាអាចសំណូមពរទៅគឺណាខ្ញុំមិនដឹងទេបាទអញ្ចឹងខ្ញុំសូមជំរំពរលោកតាអញ្ចឹងខ្ញុំក៏សូមស្ញើសម្ដីរបស់ខ្ញុំនេះឲ្យលើកដល់លោកតាហ្នឹងដើម្បីឲ្យលោកតាហ្នឹងជួយគិតគូរពីបញ្ហាជីវិតកសិករពីខ្ញុំឃើញច្រើនហើយគឺកសិករក៏ដាំអីក៏ខាតដែរលោកតាបាទអញ្ចឹងថ្ងៃនេះខ្ញុំចូលរួមប៉ុណ្ណេះសូមអរគុណលោកតាបាទជំរាបលា
អរគុណច្រើនបាទលោកនីពីខាងព្រៃវែងជម្រាបលាជូនពរសុខសប្បាយបាទខ្ញុំសូមបញ្ជាក់ទៅប្រិមិត្តទាំងអស់ឲ្យបានជ្រាប3ចំណុចហ្នឹងសំខាន់ណាស់ពីព្រោះជាបរិបទសប្ងៃនេះគាត់ជឿជាក់ថាចំណោម3ចំណុចហ្នឹងគឺមានសារៈសំខាន់សម្រាប់ប្រទេសជាតិដូច្នេះខ្ញុំចង់សួរទៅជាបរិបទមិនបាច់រាយរ៉ាប់ឲ្យវែងទេគ្រាន់តែចង់ដឹងថាបើប្រទេសជាតិយើងកំពុងតែមានអសន្តិសុខបើសិនជាប្រជាពលរដ្ឋយើងអត់ឃ្លានហើយប្រទេសយើងកំពុងតែមានបញ្ហាលទ្ធិប្រជាធិបតេយ្យតើមួយណាដែលយើងត្រូវដោះស្រាយមុនគេណាត្រង់នឹងដែលខ្ញុំចង់និយាយមិនមែនរឿងថាដោះស្រាយប្រជាពលរដ្ឋប្រជាពលរដ្ឋសពថ្ងៃនេះវាមានបញ្ហាខាងកសិផលឬលក្ខនឹងលក្ខមិនមែនទេលោកនេះហើយខ្ញុំថាមិនមែនទេប្រហែលជាមិនបានយល់ច្បាស់អំពីសំណួរឥឡូវនេះខ្ញុំនិយាយម្ដងទៀត3ចំណុចសំខាន់គឺប្រទេសជាតិប្រជាពលរដ្ឋនិងលទ្ធិប្រជាតៃហើយប្រទេសជាតិកំពុងតែមានអសន្តិសុខហើយប្រជាពលរដ្ឋកំពុងតែអត់បាយហើយលទ្ធិប្រជាតៃមិនមានស្ដាប់ស្នោតែជាអនាគតតៃហើយដូច្នេះតើចម្រេចណាដែលយើងត្រូវដោះស្រាយមុនគេអញ្ចឹងអរគុណសូមអញ្ចឹងសូមបន្តស្វាគមន៍ប្រិមត្តចូលរួមទៀតដោយលោកធានបានជម្រាបអញ្ចឹងគឺលោកធានចង់ដឹងថាទស្សនៈដល់បងប្អូនប្រជាពលរដ្ឋថាតើក្នុង3ចំណុចដែលលោកធានដាក់ប្រធានបទថ្ងៃហ្នឹងចំណុចទី1និយាយអំពីប្រទេសជាតិទី2និយាយអំពីប្រជាពលរដ្ឋថាទី3និយាយអំពីលទ្ធិប្រជាធិបតេយ្យតើបងប្អូនប្រជាពលរដ្ឋថាតើយើងគួរយកចំណុចមួយណាមកដោះស្រាយមុនគេបាទខ្ញុំសូមបញ្ជាក់អត់ទោសញ៉ែបុរិនបើប្រទេសជាតិយើងមានអសន្តិសុខណាសពថ្ងៃហើយប្រជាពលរដ្ឋអត់បាយអត់ឃ្លានមានការខ្វះខាតហើយបើយើងនិយាយអំពីប្រជាធិបតេយ្យវិញគឺទៅជាអាណាធិបតេយ្យហើយឥឡូវនេះយើងដោះស្រាយចំណុចណាមុនគេណាបាទបាទអរគុណច្រើនបាទអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋនឹងយល់នៅអ្វីដែលលោកប្រធានបានមានប្រសាសន៍ហើយអញ្ចឹងសូមបន្តស្វាគមន៍ប្រិមត្តចូលរួមបាទជំរាបសួរបាទណាឡើយទូខ្ញុំមកនៅខេត្តកណ្ដាលណាបងស្រុនពីខាងខេត្តកណ្ដាលបាទសូមអញ្ជើញណាបង3ចំណុចហ្នឹងតាអ្នកស្រុនបាទបាទតាក្នុង3ចំណុចហ្នឹងដែលខ្ញុំបាទជម្រាបខាងដើមតាចំណុចណាមួយដែលអ្នកបងគិតថាត្រូវដោះស្រាយមុនគេចាខ្ញុំឆ្លាក់បានហើយដែលគេចំនួនតាហើយនឹងជំនឿពលតាវាស្មិនផងហើយមួយទៀតខ្ញុំចង់រងប្រទេសជាតិនិងប្រជាធិបតេយ្យនិងប្រជាពលរដ្ឋខ្ញុំចង់ឲ្យដោះស្រាយប្រទេសជាតិមុនគេព្រោះអីតែព្រមគ្រាទាំង3ហ្នឹងហើយក៏ល្អទាំងនឹងដែរល្អដោះស្រាយទាំងនេះសំខាន់ទាំងអស់ទាំង3ហ្នឹងតែបើបានដោះស្រាយទាំង3ហ្នឹងបានក៏ខាន់តែល្អព្រោះមុនទេប្រទេសជាតិពួកមិនដោះស្រាយទេទៀតពេលហោថាប្រជាជាតិដាំអនុផលហើយក៏អត់មានប្រទេសជាតិហ្នឹងកើតពពកអត់កើតអត់បានអីចឹងចាំប្រទេសជាតិមុនទេឲ្យអ្នកដឹកនាំពេលហ្នឹងឲ្យបានល្អទៅព្រោះអីប្រជាពលរដ្ឋពឹងអ្នកដឹកនាំលោកលោកស្រីលោកស្រីសុនអត់និយាយរកបងសុបាយមានប្រទេសជាតិហ្នឹងហើយដែលមុនទេអញ្ចឹងមានចំណូលផ្លៃប៉ុណ្ណឹងអរគុណអរគុណច្រើនបាទបងសួរទៀតឥឡូវហ្នឹងបើសិនតែខ្ញុំបើអនុញ្ញាតឲ្យខ្ញុំសួរបន្ថែមទៀតដូចជាលោកស្រីសុនហ្នឹងគាត់រើសប្រទេសជាតិមុនគេប៉ុន្តែបន្ទាប់ពីប្រទេសជាតិយើងរើសអ្វីបន្តទៅទៀតណាសង្ខេបបាទបាទអញ្ចឹងអរគុណលោកប្រធានបាទអញ្ចឹងសូមបន្តប្រិមត្តចូលរួម
ជំរាបសួរបាទបាទជំរាបសួរបាទអរគុណបងចេញហៅទូរស័ព្ទពីម្ដុំណាអត់ខ្ញុំចៅចិត្តតែពីតាំងសាងទៅមានសួរលោកអ៊ំផងបាទបាទអរគុណលោកចៅចិត្តសំជិញបាទអឺខ្ញុំអ្នកសម្ដែងសម្មូលប្រាប់ប្រធានបတ်ម្ដងទៀតមកខ្ញុំទៀតផ្លេចវាបែបស្បាមពេកអញ្ចឹងណាបាទសូមបញ្ជាក់ម្ដងទៀតបាទការចូលរួមនៅថ្ងៃនេះគឺយើងចង់ផ្ដល់ឱកាសដល់បងប្អូនប្រជាពលរដ្ឋដើម្បីបញ្ចេញជាមតិទស្សនៈដល់យើងដាក់នៅក្នុងនោះវាមាន3ចំណុចចំណុចទី1គឺអំពីប្រទេសជាតិចំណុចទី2អំពីប្រជាពលរដ្ឋចំណុចទី3អំពីលទ្ធិប្រជាធិបតេយ្យអញ្ចឹងក្នុង3ចំណុចហ្នឹងតើយើងគួរយកចំណុចណាមួយដោះស្រាយមុនគេមានជាបន្តបន្ទាប់អញ្ចឹងទៅដូចជាលោកចៅចិត្តគិតថាចំណុចទី1ល្អហើយគួរដោះស្រាយលោកលើកថាអាទី1មុនមកហើយបន្តមកចាំអាទី2ឬក៏អាទី3មុនអញ្ចឹងមកលោកយល់អត់លោកចៅចិត្តបាទបាទតែខ្ញុំនិយាយជំរាបលោកចៅចិត្តម្ដងទៀតប្រទេសជាតិមិនធំតែប្រទេសជាតិទេពេលណាដែលប្រទេសជាតិមានអសន្តិសុខមានបញ្ហាពេលណាដែលជាប្រដ្ឋមានបញ្ហាដែរអត់បាយអត់ឃ្លានមានការខ្វះខាតស្រុកគ្រប់បែបយ៉ាងហើយបើយើងក៏លេខមើលលទ្ធិប្រជាធិបតេយ្យវិញវាមិនជាប្រជាធិបតេយ្យវាទៅជាអាណាធិបតេយ្យហើយក្នុងបញ្ហាទាំង3ហ្នឹងតើលោកចិត្តបើសិនជាលោកចិត្តវិញត្រូវដោះស្រាយបញ្ហាណាមុនគេយល់ហើយរឿងហ្នឹងទៅប៉ុណ្ណាខ្ញុំសម្រាប់ខ្ញុំថាសំណួរអរិញគម្រោងដែលលើកបាត់ទាំង3ហ្នឹងណាវាប្រតិកម្មតងគ្នារារំដំណៃណងនេះវាអត់មានអ្នកណាចោលអ្នកណាមួយបានទេប៉ុន្តែសម្រាប់ខ្ញុំថាប្រទេសជាតិមួយវាត្រូវការមុនគេហ្នឹងណាអញ្ចឹងបានអាខ្លាញ់ហ្នឹងណាលោកប្រធានណាបើយើងតែចែកនៅក្នុងមតិប្រជាប្រដ្ឋរាល់ថ្ងៃសង្កថាបែកពពុះវល់ទៅវាទៅមុខអត់រួចអាខ្លាញ់ហ្នឹងណាតាមអ្នកខ្លះទៅគេស្ដីគេទៀតខ្ញុំថាដើម្បីឲ្យដំណើរការលទ្ធិប្រជាធិបតេយ្យបានវាទាល់កសាងធនធានមនុស្សជាមុនឲ្យធនធានមនុស្សនោះបានមកវិទ្យាបានមកពីរៀនបានមកពីចេះបានមកពីយើងរៀនហ្នឹងវាពាក់ព័ន្ធយឹតយោងនេះតាំងពីឆ្នាំបាយយើងបន្តទៅទៀតដល់តែមានបាយបានមានកម្លាំងហើយដល់ពេលអ្នកខ្លះគេថាអូទាល់រហូតបានប្រជាធិបតេយ្យអញ្ចឹងបានលីខ្វាត់យូគាត់លេងដាច់បាត់ស្មោះកន្លែងផងហ្នឹងណាបាទរឿងប្រជាធិបតេយ្យសម្បីលោកនាយករដ្ឋមន្ត្រីយើងហងៃក៏គាត់និយាយចឹងដែរគាត់ថាអឺរ៉ុបប្រជាធិបតេយ្យបែបអឺរ៉ុបនៅស្រុកខ្មែរប្រជាធិបតេយ្យបែបស្រុកខ្មែរអញ្ចឹងអត់ត្រូវការខ្មែរត្រូវការសណោកកោស្រោបាអញ្ចឹងណាអញ្ចឹងគេសម្រាប់ខ្មែរដល់ពេលឯងអឺរ៉ុបត្រូវការនំប៉័ងបឺអញ្ចឹងបែបនំប៉័ងបឺអឺរ៉ុបអញ្ចឹងទៅអាត្រង់ហ្នឹងដែរដល់ពេលប្រជាពលរដ្ឋគាត់មិនយល់គាត់ថាម្លឹងជាកសាងវិធានាទៅមុនណាបាទអញ្ចឹងសូមកាត់លោកចៃចិត្តបន្តិចតើលោកគួរថាចង់យកចំណុចណាមួយដោះស្រាយមុនគេហើយបន្តមកចំណុចណាខ្ញុំថាដោះស្រាយជីវភាពប្រជាពលរដ្ឋជាមុនបានដំណើរធ្វើដំណើរទៅប្រជាធិបតេយ្យបើមិនកសាងជីវភាពប្រជាពលរដ្ឋឲ្យមានបានទីចប់មុខតាសិនទេណាអញ្ចឹងបើគេថាផ្ដាច់ការក្តោយក្តោយធ្វើម៉េចឲ្យវាទៅមុខបន្តិចវាគ្រាន់បើជាងទៅទេណាយកតែជាតបតៃមកវាមិនដឹងជាប្រើវិធានាទស្សនាអញ្ចឹងបានតែកន្លែងផងហ្នឹងវាវែងវាឆ្ងាយណាវាមិនត្រូវកាត់ជែកគ្នាមកបាច់បានទេណាអញ្ចឹងអរគុណណាលោកចៅចិត្តនេតិលោកអស់ហើយបាទអញ្ចឹងជំរាបលាជូនពរសុខសប្បាយជួបគ្នាឱកាសក្រោយជាបន្តទៀតអញ្ចឹងយើងនឹងសອບពេលវេលា8នាទីទៀតដើម្បីផ្តល់ឱកាសដល់បងប្អូនចូលរួមបាទអញ្ចឹងសូមបន្តស្វាគមន៍បាទជំរាបសួរបាទបាទជំរាបសួរខ្ញុំបាទគឺសួយហៅលោកឃឿសីពីខាងណាមកវិញអរខ្ញុំឃឿសីហៅទូរស័ព្ទចេញពីសុខបន្ទាយមានខណ្ឌពុទ្ធសុំអរគុណលោកឃឿសីបងសំឡងបងខ្ញុំបាទបាទជំរាបសួរលោកឃឿសីបាទសូមចេញលោកបាទ
ជាបឋមខ្ញុំពេលដែលខ្ញុំបានស្ដាប់ហើយប្រធានបទទាំង3ជាស្ដាប់តាមពីសកលមានធៀបទៅទៅនឹងប្រទេសជាតិបញ្ហានៅប្រជាជនបញ្ហានៅប្រជាធិបតេយ្យជាដំបូងខ្ញុំថាបើសិនជាប្រទេសយើងមានសង្គ្រាមគឺយើងមិនអាចនិយាយអំពីអ្វីហៅថាប្រជាធិបតេយ្យបានទេអញ្ចឹងគឺខ្ញុំចង់ឲ្យប្រទេសកម្ពុជាយើងគឺមានអាចថាសន្តិភាពប្រជាធិបតេយ្យដូចបច្ចុប្បន្នហ្នឹងហើយចំណុចទី2គឺយើងត្រូវពង្រឹងនៅធនធានមនុស្សដែលយើងស្ដេចដានពលនៃធនធានមនុស្សហើយបានគឺយើងទៅប្រជាធិបតេយ្យទៅបានខ្ញុំសូមសរសើរលោកណាដែលនៅគណៈបកទាំង15ដែលខ្ញុំឃើញថាប្រជាធិបតេយ្យដែលបច្ចុប្បន្ននេះកំពុងតែភ្លឺស្វាងដោយថាតាមរយៈនៃដែលឯកឧត្តមប្រធានបងសំណងដូខាងសម្បត្តិខ្ញុំគាត់បានប្រកាសតេតទួននៅបញ្ហាមកជលផលអញ្ចឹងហើយបាទផ្សេងទៀតគាត់មានការងារធ្វើផ្សេងទៀតដូច្នេះខ្ញុំជឿថាប្រជាធិបតេយ្យគឺដំណើរការល្អជាងមុនហើយខ្ញុំជឿថាបើសិនជាយើងរិះគន់ក្នុងនៃស្ថាបនាដូច្នេះខ្ញុំជឿថាប្រជាធិបតេយ្យនឹងមានអញ្ចឹងហើយខ្ញុំជឿថាឲ្យយើងរក្សានៅសភានៅសន្តិភាពគឺនឹងយើងនឹងដែររដ្ឋាភិបាលជនរបស់យើងឲ្យបានរស់រានមានជីវិតទៅអាហ្នឹងហើយយើងនឹងមានប្រជាធិបតេយ្យនេះខ្ញុំមានបទប្បញ្ញត្តិសូមជម្រាបពីឲ្យដល់បាទបាទអរគុណអរគុណលោកខៀវសៃពីខាងខេត្តកំពតបាទអញ្ចឹងសូមប្រិមិត្តបន្តបាទជំរាបសួរបាទអរគុណអរគុណបាទអ្នកបងហៅទូរស័ព្ទពីម្ដងណាចា៎លោកនិស្សិតខ្ញុំជួយខេត្តកដាលទីរ៉ាអ្នកបងវ៉ាន់ពីខាងខេត្តកដាលចា៎បាទអរគុណអ្នកបងហើយក្នុង3ចំណុចហ្នឹងតើអ្នកបងគិតថាតើយើងគួរយកចំណុចណាមួយមកដោះស្រាយមុនគេបាទចា៎អរគុណចា៎ជំរាបសួរលោកប្រធាននាំតម្រងដូវផងចា៎បាទលោកអ៊ំវ៉ាន់ចា៎ឥឡូវដោះស្រាយផងសូមសួរខ្លីចា៎ខ្ញុំសូមឲ្យលោកប្រធានយកចំណុចទី3ចំណុចលទ្ធិវិជាធិបតេយ្យលោកប្រធានបាទបាទហើយគឺជាចាបើប្រទេសជាតិយើងមានលទ្ធិវិជាធិបតេយ្យអ្វីៗក៏វាកើតមានដោយលូនណាលោកប្រធានចាសូមសួរតំណែងចាអរគុណលោកលីបាទអរគុណអ៊ំស្រីវ៉ាន់បាទដែលហៅទូរស័ព្ទពីខាងខេត្តកណ្ដាលអញ្ចឹងសូមមើលរូបទៀតបាទអញ្ចឹងសូមលោបាទលឺបាទជំរាបសួរបាទលោបាទខ្ញុំទទួលបានបាទមកខ្ញុំទៅភួងទៅទៅខេត្តកំពង់ឆ្នាំងអរគុណលោកតាភួងស្វាគមន៍ជំរាបសួរហើយមានអ្វីខ្ញុំជាខ្ញុំចង់និយាយថាលោកសំឡងដូបានមកធានរបស់ហ្នឹងវាណាមកច្រឡងវិទុកចិនមកហើយឥឡូវចេះលោកតាភួងលោកតាភួងចូលមកយើងសូមដាក់លើកឡើងអចំអ្វីដែលយើងដាក់នៅក្នុងកម្មវិធីខ្ញុំចង់និយាយចេះខ្ញុំនិយាយថាប្រទេសណាទៅគឺមិនដែលធ្វើមកលុបនេះគឺទាំងអស់ហ្នឹងគឺជំនួយទៅគ្នាទៅទាំងអស់ហ្នឹងបាទយល់អ្វីដែលលោកតាភួងលើកឡើងប៉ុន្តែខ្ញុំចង់គឺកម្មវិធីយើងចង់ដឹងថាក្នុង3ចំណុចហ្នឹងទី1និយាយអំពីប្រទេសជាទី2និយាយពីប្រជាប្រដ្ឋទី3លទ្ធិប្រជាធិបតេយ្យហ្នឹងតើចង់ដឹងថាតាតាភួងចង់យកចំណុចណាមួយមកដោះស្រាយមុនគេណាតាភួងបាទអញ្ចឹងអរគុណលោកតាភួងជំរាបលា